អរំពីប្រទេសស៊ូដង់ដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពអាសនបំផុតក្រោយការផ្ទុះការវិយប្រយុទ្ធដណ្ដើមអំណាចគ្នារវាងក្រុម JTI ពីរក្រុមមកពិសីនឹងចូលខ្លួនមកលំអិតបព័ន្ននេះជំរាបសួរពិសីបាទជំរាបសួរភិរៈបាទពិសីនៅថ្ងៃអាទិត្យនេះសហរដ្ឋអាមេរិកនឹងបានផ្ដាំបញ្ជូនមន្ត្រីទូតចាក់ចេញពីស៊ូដង់ហើយមែនទេបាទ បន្ទាប់ពីរះឆ្លងកាត់ការស្ទាក់ស្ទើរបំបានថ្ងៃមកនេះប្រទេសជីចរ៉ានបានសម្រេចច្បដាមបញ្ជូនបកគលឹកទូតនិងប្រជាជនជាច្រើនពីប្រទេសស៊ូដង់ហើយជាប្រតិបត្តិការដែលមិនមែនស្រួលរៀបចំនោះទេព្រោះវាប្រឈមនឹងគ្រោះថ្នាក់ដោយសារតែការវិបយុទ្ធគ្នារវាងក្រុមយោធាគូបបដិបៈទាំងពីរនៅតែសកម្មខ្លាំងហើយដែលអាចប៉ះពាល់ដល់សន្តិសុខដល់កบวนរុទ្ធយន្តឬក៏យន្តហោះនៃប្រតិបត្តិការជម្លៀសមនុស្សជាច្រើនពីស៊ូដង់នៅព្រឹកថ្ងៃអាទិត្យនេះក្រសួងការបរទេសអាមេរិកបានបញ្ជាក់ឲ្យដឹងថាគេបានចាប់ដាមជម្លៀសមន្ត្រីទូតចំនួនប្រហែល100នាក់ដោយក្នុងនោះ មន្ត្រីទូតប្រទេសផ្សេងផងដែរលោកអង់តូនីប្លីនខិនបានលើកឡើងថាការសម្្រាច់ជំន ਲੀ ះមន្ត្រីទូតនេះគឺដោយសារតែស្ថានភាពកាន់តែដុនដាបខ្លាំងប្រឈមគ្រោះថ្នាក់ដល់អាយុជីវិតរបស់មន្ត្រីទូតអាមេរិកប្រចាំនៅស៊ូដង់លោកអ្នកវិទ្យាការអាមេរិកដូក្លាសស៊ីមបានឲ្យដឹងដែរថាប្រតិបត្តិការនេះបានប្រាប្រើឧ թ ំភិកិច្ចាចំនួន3គ្រឿងចេញពីមូលដ្ឋានទ័ពអាមេរិកនៅប្រទេសជីប៊ូទីដោយចោះចតឆ្លងកាត់នៅអេធីអូភីលោកបន្តថែមថាប្រតិបត្តិការនេះបានប្រព្រឹត្តទៅដោយរលូននិងសវត្ថិភាពចំណែកលោកប្រធានតបដីជូបៃដិន ទីប៊ូទីអេត្យូពីនឹងអេស៊ីផងដែរដែលបានជួយអន្តរាគមដោយលាយក្រសួងកាបរទិអាមេរិកបានលើកឡើងថាសម្រាប់ពេលនេះគេបញ្ជូនតែមន្ត្រីការទូតចេញសិនដោយមិនពាក់ព័ន្ធនឹងប្រជាជនស៊ីវិលអាមេរិកដែលនៅក្នុងប្រទេសស៊ូដង់ទីតែប្រទេសខ្លះទៀតបាននឹងកំពុងរៀបចំបញ្ជូនប្រជាជនស៊ីវិលឲ្យចេញដែរហើយមិនទេពីសាច់បាន បាត់ភិរិយនៅប្រទេសធ្នាទឹកនេះក្រសួងកាពារបរទេសបារាំងបានបញ្ជាក់ថាគេកំពុងទៅរៀបចំប្រតិបត្តិការពិសេសមួយដើម្បីបញ្ជូនចេញទាំងមកលើការទូតបារាំងក្នុងប្រទេសអឺរ៉ុបផ្សេងទៀតដោយរាប់ទាំងប្រជាជនស៊ីវិលអឺរ៉ុបខ្លះផងដែរប៉ុន្តែมันទាន់មានព័ត៌មានលម្អិតថាបញ្ជូនចេញដោយវិធីណានោះទេភិរិយដូចគ្នាដែរក្រសួងកាពារបរទេសទូគីក៏បានប្រកាសដែរនៅថ្ងៃនេះថាគេនឹងចាប់ផ្ដើមបញ្ជូនមន្ត្រីទូតព្រមទាំងប្រជាជនគេចេញពីស៊ូដង់ដែលមានសរុបប្រមាណ600នាក់ ក្រសួងការបរទេសទូគីអះអាងទៀតថាប្រជាជនប្រទេសផ្សេងទៀតដែលបានមកស្នើសុំជំនួយជាមួយក៏គេនឹងជួយຈັດចាយបញ្ជូនចេញពីសុដង់ដែរដល់ឡែកទូគីបញ្ជាក់ថាគម្រោងបញ្ជូនមន្ត្រីទូតនិងប្រជាជនខ្លួនចេញពីតំបន់ខាហ្វូរីខាងជើងទីក្រុងខាតុមដែលគ្រងធ្វើនៅប្រតិថ្ងៃអាទិត្យនេះបានអខានទៅវិញហើយដោយសារតែនៅតំបន់នេះមានការបាញ់ប្លងផ្ដុះក្របខ្លាំងសម្បើមណាស់ភារៈ ចំណែកការពីថ្ងៃសៅរ៍រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានរៀបចំប្រតិបត្តិការចម្លៀសមនុស្សចំនួនជាង150នាក់ចេញពីស៊ូដង់ក្នុងនោះមានជនជាតិអារ៉ាប៊ីសាអូឌីតចំនួន91នាក់និងជនជាតិបរទេសសរុប12ប្រទេសផ្សេងទៀតមានជាង60នាក់ប្រតិបត្តិការនេះបានធ្វើទៅតាមផ្លូវគោកអឺ បកការបួនរថយន្តបានធ្វើដំណើរឈ្មោះទៅកាន់កំពុងផែធំរបស់ស៊ូដង់នៅមាត់សមរតក្រហមមុននឹងបន្តដំណើរតាមកប៉ាល់ឈ្មោះទៅកាន់ទីក្រុងជីដាប្រទេសអារ៉ាប៊ីសាអូឌីតរីអេស៊ីបវិញភារៈដែលមានប្រជាជននៅស៊ូដង់ប្រមាណជាង10000នាក់បានអំពាវនាវឲ្យប្រជាជនគេមកប្រមូលផ្ដុំគ្នានៅកន្លែងមានសេរីភាពដូចជានៅស្ថានកុងស៊ុលកំពុងផែស៊ូដង់ឬនៅកុងស៊ុលវ៉ាឌីហាហ្វាក្បែរព្រំដែនអេហ្ស៊ីបដើម្បីរងចាំការជំនះបញ្ជូនខ្លួនចេញពីស៊ូដង់ មន្ត្រីទូតនឹងអជនបរទេសចាកចេញអស់មានន័យថានៅសល់តែអប្រជាជនស៊ីវិលស៊ូដង់តែម្នាក់ឯងដែលត្រូវប្រឈមគ្រោះថ្នាក់ក្នុងស្ថានភាពសង្គ្រាមអស៊ីវិលនេះ២សី បន្ទាប់ពីរឿងនេះហើយជាបញ្ហាចាស់ដ៏ធំព្រោះថាស្ថានភាពដុនដាបខាងណាស់នៅពេលនេះលោកហាមីតកាលាហ្វាឡាអ្នកស្រាវជ្រាវជំនាញស៊ូដង់បានលើកឡើងថាប្រទេសធំធំមហាអំណាចដំបន់នាំគ្នាប្រមូលមន្ត្រីទូតចិញ្ចះពីស៊ូដង់មានន័យថាប្រទេសទាំងអស់នេះនឹងកាន់តែលែងមានតំងន់អ្វីដើម្បីជួយចូលរួមដោះស្រាយវិបត្តិបន្តទៀតហើយលោកបានលើកឡើងថាប្រទេសធំធំទាំងអស់មិនត្រូវត្រឹមតែអំពាវនាវបោកច្រកភ្លើងមនុស្សធម៌ដើម្បីជំលាស់ប្រជាជនខ្លួនចិញ្ចះប៉ុណ្ណោះទេតែគឺត្រូវតែរួមគ្នាទីមទីនិងធ្វើគ្រប់យ៉ាងដើម្បីឈានទៅមានការទម្លាក់អាវុធរវាងក្រុម យុទ្ធាធិការទាំងសងខាងរំដោះប្រជាជនខ្លួនចេញពីប្រទេសស៊ូដង់ដោយសវត្ថិភាពបានប៉ុណាក៏ធ្វើទៅចុះតែសូមមេត្តាគុំទុកប្រជាជនស៊ីវិលស៊ូដង់ចោលឲ្យលំបាក់វេទនាប្រឈមសេចក្តីស្លាប់តែម្នាក់ឯង យោងតាមទូរលេខអង្គការសុខភាពពិភពលោកអភិរក្សមួយសប្តាហ៍នៃការវិបយុទ្ធគ្នារវាងក្រមយោធាក្រោមបញ្ជាមេតពពីរអ្នកដែលប្រជែងអំណាចគ្នានេះបានសម្រាប់ប្រជាជនស៊ីវិលស៊ូដង់ចំនួនប្រមាណ420នាក់និងរបួសប្រមាណ3700នាក់ការវិបយុទ្ធគ្នាដែលមិនទាន់ដឹងច្បាស់ខាងណានាទីព្រោះថាមកខាងមកខាងសុតតែខូស្នាយកឆ្នះរៀងខ្លួនភិរៈនៅទីក្រុងខាតូមដែលមានមនុស្សរស់នៅប្រមាណ5លាននាក់ការប្រយុទ្ធគ្នាបន្តយ៉ាងសកម្មប្រជាជនសម្ងំក្នុងផ្ទះគ្មានទឹកគ្មានភ្លើងគ្មានចំណីអាហារបរិភោគទីមួយសប្តាហ៍ហើយយោងតាមសាខាសេះជាចាន អ្នកបានថាអ្នកខ្លះបានផ្សងជីវិតចិញ្ចែងក្រៃផ្ទះទៅរកទឹកមកបរិភោគខណៈសម្លេងគ្របកំព្លឿងនិងសម្លេងផ្ទុះលឺ ph ေါងផាំងពីគ្រប់ទិសទីយោងតាមអង្គការគ្រូពេទ្យគ្មានព្រំដែនវិញស្ថានភាពមនុស្សធម៌កាន់តែអាក្រក់បំផុតនៅឯដំបន់ដាកហ្វួរជីទីដែលប្រជាជនរស់រំពឹងយ៉ាងខ្លាំងនឹងជំនួយមនុស្សធម៌ទាំងផ្នែកចំណីអាហារនិងផ្នែកសុខាភិបាលមន្ត្រីអង្គការមនុស្សធម៌ជាច្រើនបានផ្អាកប្រតិបត្តិការការងាររបស់គេនៅតំបន់នេះដើម្បីការការពារស្វត្ថិភាពរបស់បុកកលឹកស៊ូដង់មានប្រជាជនប្រមាណ45លាននាក់ភេរៈ ជ <Net -hertz> ាប្រទេសជីករ៉ែមីសលក់បានច្រើនជាងគីលំដាប់ទី3ហើយមានអណ្ដូងប្រេងកាទៀតតែប្រទេសនេះក្រីក្រខ្លាំងណាស់ភាពក្រីក្រដោយសារតែសង្គ្រាមស៊ីវិលកັບសម្លាប់គ្នាបណ្ដាំអំណាចគ្នាមិនចេះចាប់មិនចេះស្វែងនេះអាយភិរៈអរគុណមកពិស័យសម្រាប់ប័តអន្តរាគមនារីត្រៃ